អូជោកលាកនលាជួបនឹងកលាកមួយទៀតហើយបាទអូមើលមុខគាត់អូប្រំគុំមកអូអាយុដល់អូប្រំឡងអូយឌីអូកលាកនស្វត្តរៀងនេះបាទតែខ្លាំងខ្លាំងណាស់តែអាយុតែជួយនេះនេះប្រំនេះនេះប្រំគេជួយនេះចាញ់ចាញ់ចាញ់ស្វាយមួយនេះប្រំចាញ់ស្វាយមួយគាត់ចាញ់ស្វាយនេះប្រំស្វាយកាច់ខ្លាំងប្រំនេះនេះនេះប្រឹងនេះប្រឹងនេះប្រឹងអូយប្រឹងអីហ្នឹងធៀបអីហ្នឹង